មិនជប់ស្រាប់ហើយមកឃើញថ្មីថ្ងៃជប់ស្រាប់ហើយខ្ញុំចាស្រាយខ្លួនឯងជាខ្លាំងចាជីសុកសុកមកដល់ក្រុមស្វាកម្មបើតារាទាំងតែការពិតខ្ញុំត្រូវទៅក្រោយវាំងត្រូវជីតាមបង្កអត់ត្រូវតែជីតាមបង្កបន្តិចទេខ្ញុំជីទៅក្រោយវាំងទៅតាមបង្កខ្ញុំទៅមើលហាងជារាល់ថ្ងៃគឺត្រូវទៅបែបហ្នឹងបើមកទៅក្រោយវាំងទៅទៅ79ក្រាស់ទៅទៅជុំមាសតែថ្ងៃនេះមានការជីហេហាជីវ៉ាជីជីមកដល់ផ្លូវនេះគឺគប់បាយបញ្ជាហ្មងណាថាទៅយកមាត់ភ័ក្រមី2អ្នកទៀតនោះទៅហុកយ៉ាងទៅយកមាត់ភ័ក្រមី2អ្នកទៀតនោះទៅហុកយ៉ាងខ្ញុំចាំវិខោបៀនឃ្លៀនឲ្យជាក់ជាក់ទៅកណ្ដាលថ្ងៃទៅអស់ម៉ោង2 3អីចឹងហើយយកនៅប្រវាខ្ញុំក៏មានកម្រងថាទៅយកទៅឥឡូវជិះមើល reaction ពេលខ្ញុំទៅដល់កន្លែងក្រាស់វាលក់អវ៉ាន់គ្រឿងឡានទាំងអស់គ្នាថាមើលទៅមិនខ្ញុំមើលទៅមិនខ្ញុំអត់ចាំមើល reaction មួយរបស់ខ្ញុំអូយខ្ញុំក៏ឆ្ងល់ខ្លួនឯងថាមានកម្រងវីដេអូនេះគឺជីមកដល់ឡាននេះហើយមិនដឹងឃើញទេជិះមើលវីដេអូធ្វើស្អីមួយទៅយេយេមកដល់ modify ហើយអត់ចោលម្ដងតែអត់ដឹងពីក្នុងកន្លែងអត់ទេសង្ស័យ surprise គេ surprise វិញមានការមក surprise វាមួយទុកពីទៅទុកគាត់ឲ្យយើងចូលមានការមក surprise នេះហើយអត់ព្រះឯងគិតឆ្ងាយលើចាក់ឆ្លងឡើងណាអត់អត់ Hello កូនមកហៅមីទៅហូបយ៉ាខ្ញុំថ្ងៃចាចាឥឡូវចាំទៅស្អាតណាកុំអីថាទៅ5អត់ទៅមកមកហូបយ៉ាអញយកទៅហូបយ៉ាមានការមកដល់កន្លែងគេលក់ហើយឥឡូវនេះមួយនេះថាវាអត់ទៅទេតែវាឥឡូវថាទៅហើយមួយទៀតថាប្រាំបុកអស់វាមកវិញហើយមកក្រាស់តិចមកចាំនៅត្រេះបញ្ញាដៃម៉ាយណាស់ទៅណាលឿនលឿនលឿនបញ្ញា A few moments later មានលក្ខណៈណាដែរអូថាប្រាំអូយូថាប្រាំតើផកតាណាតាណាតាតាណាតាការពិសោធន៍របស់យើងពិតជាបានជោគជ័យមកកាក់ខ្ញុំពិតជាកតញ្ញូជាមួយខ្ញុំខ្លាំងណាស់មួយខ្ញុំមិនចូលទៅកន្លែងហាត់ប្រាណមួយស្បែកជើងហាត់ប្រាណមួយទៅគេទៅមកថាមានការបញ្ញាខ្លួនខ្ញុំដល់មកភ្លាមហើយមកដល់បែកយើងនេះហើយសួរថាទៅណាអត់ដឹងទៅណាមកដល់ទៅណាទៅផកដល់ទៅណាអត់ទៅផកមកដល់ទៅណាចាញ់ពីជីននឹងខំអត់មិនដល់ឥឡូវមានអានជីនណាស់ប្រភេទអីឥឡូវចាំទៅថត់មិនមែនណាអត់ឲ្យថត់មិនណាគេនេះក៏គេឯងបងណាគេណាគេណាចាំបាយទៅថត់មិនមកឃើញថ្មីថ្ងៃជប់ស្រាប់ហើយមកឃើញថ្មីថ្ងៃជប់ស្រាប់ហើយអត់ឲ្យទៅផឹកមិនឥឡូវគេឯងបងមកស៊ីម៉ងវិញងំទៅអេនឹងអូនស្អីបងជប់មិនចាំមិនជប់មិនទៅជប់មិនយ៉ាងហងyears later មានថាខែពេញមកជីវិតកាត់តិចតិចព្រោះខ្លោយំខ្លោមកខ្លាចគេគប់ខ្លាចគេគប់មានថាខ្លាចពេញខ្ញុំមកសាយ